Good evening ពេលល្ងាចម៉ោង6 កន្លះថ្ងៃនេះតនេខ្ញុំជួនប្តីមក exercise នៅវត្តខ្មែរ Edmonton នៅ Edmonton មានវត្តខ្មែរមួយដែលប្រជាជនខ្មែរយើងចូលចិត្តមកវត្តនៅពេលមានពិធីបុណ្យចូលឆ្នាំបុណ្យភ្ជុំបិណ្ឌឬក៏ពិធីបុណ្យផ្សេងៗជាពិសេសគឺនៅពេលសៅរ៍អាទិត្យប្រជាជនខ្មែរយើងចូលចិត្តមកហាត់ប្រាណនៅវត្តអ្នកខ្លះក៏យកចង្ហាន់មកប្រគេនព្រះសង្ឃអីនឹងជាដើមទៅហើយនេះគឺជាទស្សនវិជ្ជានៅពីមុខវត្តដែលខ្ញុំថតនៅពេលល្ងាចម៉ោង6 កន្លះថ្ងៃនេះគឺអាកាសធាតុដក22 អង្សាត្រជាក់ជាងធម្មតាវត្តខ្មែរ Edmonton ភាគច្រើនមិនថាចាស់មិនថាក្មេងទេឲ្យតែថ្ងៃសៅរ៍និងថ្ងៃអាទិត្យប្រជាជនចូលចិត្តមកជួបជុំគ្នានៅវត្តដើម្បីមក exercise ជុំគ្នាហើយអ្នកខ្លះក៏គេទិញកាហ្វេអ្នកខ្លះក៏គេទិញនំផ្សេងដើម្បីមកដាក់ញ៉ាំជុំគ្នានៅពេលសៅរ៍អាទិត្យដើម្បីបំបត្តិការអផ្សុកនៅពេលដែលពួកគាត់ចេញពីធ្វើការ